อาดัมนพวันทารุอาเกลิกาติการองสับปนกีฬาการเตะกัมพูชีบังปราบอัญญากันดาชาครองระบกลุ่นเตร่ประกันยุทธโทจินิกขนงการกัดเสกดีดังไปเจ็บในมวยขนงการอาวิวัตวิสัยกีฬามวยนี้อัยการเตริจมราอันการกระดมลึกนี้บรรทัวปีสับปนบานบรรจบเวบบรรดมนาอัญญากันดาชาครองกีฬาการเตะธนาเชียดกมรดบีหนึ่งต้นในกีฬาชนะปีปอนบุพเพย์การบิจงสัปดาห์กลองเตอក្រោយដំណើរការសិក្សាទៀងទ្រឹស្ដីនឹងការអនុវត្តផ្ទាល់រយៈពេល5ថ្ងៃកាលពីចុងសប្ដាហ៍កន្លងទៅនេះអគ្គលេខាធិការសហព័ន្ធរូបនេះបានបន្តថាធ្វើជាអញ្ញាកណ្ដាលចៅក្រមត្រូវមានសុភ័ក្រវិនិច្ឆ័យលើខ្លួនឯងផ្ដាល់នៅភាពយុត្តិធម៌មិនត្រូវមានសម្ពាធឡើយព្រោះកាលណាបើមានសម្ពាធពីខាងក្រៅគឺមិនអាចធ្វើជាអញ្ញាកណ្ដាលចៅក្រមល្អបាននោះទេតាមរយៈនេះអាដាមបានជំរុញឲ្យលើកកម្ពស់ស្មារតីទទួលខុសត្រូវខ្ពស់ចំពោះវិជ្ជាជីវៈអញ្ញាកណ្ដាលចៅក្រមដោយប្រកាសភ្ជាប់នៅសច្ចៈយុត្តិធម៌ក្នុងការវិនិច្ឆ័យនៅពេលប្រគួនដើម្បីរក្សានូវគុណតម្លៃវិជ្ជាជីវៈរបស់ខ្លួនជៀសវាងការកាត់សេចក្តីលំអៀងដែលនាំឲ្យប៉ះពាល់ដល់អនាគតរបស់កីឡាករកីឡាការិនីជាមួយគ្នានោះផងដែរលោកទុយវិជ្ជាប្រធានការិយាល័យកីឡាទំនើបនៃក្រសួងអប់រំយុវជននិងកីឡាបានកោតសរសើរចំពោះការរៀបចំវគ្គនេះឡើងស្របតាមគោលការណ៍និងកំណែទម្រង់របស់ក្រសួងក្រោមការដឹកនាំរបស់ឯកឧត្តមអគ្គបណ្ឌិតសភាចារ្យអូនពាន់មីនីរតន៍ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីផលិតបាននៅធនធានមន្ត្រីបច្ចេកទេសកម្រិតខ្ពស់ត្រៀមចូលរួមអភិវឌ្ឍវិស័យកីឡាការ៉ាតេកម្ពុជាឲ្យកាន់តែរីកចម្រើនពិសេសត្រៀមស៊ីហ្គេមឆ្នាំ2023នាពេលឆាប់ៗខាងមុខនេះ